ថ្ងៃនេះខ្ញុំជិះ Grab មករៀនដោយសារតែពួកម៉ាក់របស់ខ្ញុំអត់បានមករៀនទេអ្នកគ្នាហើយខ្ញុំមករៀនយឺតទៀតហើយនៅសាលាគឺខ្ញុំអត់ឃ្លានអីទេដល់ពេលមកដល់ផ្ទះបានខ្ញុំឃ្លានតែថ្ងៃនេះមកដល់ផ្ទះអត់មានអីញ៉ាំលីងហើយមេឃនៅខាងក្រៅឡើងក្តៅហ្មងតែមានអីពិបាកធ្វើការបើកជាមួយនឹង Grab កំងអីញ៉ាំទៅដោយសារតែឥឡូវហ្នឹងសម្រាប់អ្នកសៀមរាបមានការបញ្ចុះតម្លៃរហូតដល់80%ជាមួយនឹង hot deal របស់ Grab Food សិតតែរបស់ញ៉ាំតំណងតំណងហើយបញ្ចុះតម្លៃឡើងច្រើនហ្មងណាអ្នកគ្នាហើយពេលដែលខ្ញុំកំងហ្នឹងចាំតែមួយផ្លែដែរគេដឹកយកមកឲ្យដល់ផ្ទះបាត់ហើយចឹងឥឡូវយើងទៅបន្ទប់ញ៉ាំទាំងអស់គ្នាតែខ្ញុំញ៉ាំអីចិត្តញ៉ាំបដាហើយមើលរឿងបដាហ្មងហើយលៀនពេលណាមករកជាមួយនឹង hot deal មកអ្នកគ្នាញ៉ាំឆ្ងាញ់ចំណៃតិចហើយចំណេញរាល់ថ្ងៃហ្មងចង់បាន promotion អីក៏មានដែរតម្រូវទៅតាមចំណង់ចំណូលចិត្តហើយបញ្ចុះតម្លៃវិញរហូតដល់80%ឆុតអាហារចាប់ពី8000រៀលឡើងប៉ុណ្ណោះនិងមាន promotion ជាច្រើនទៀតសំខាន់ណាស់សម្រាប់អ្នកប្រើប្រាស់ថ្មីប្រើជាមួយនឹងកូដ New 2SR នេះដើម្បីទទួលបានការបញ្ចុះតម្លៃ60%ចំណេញរហូតដល់ទៅ10000រៀលអ្នកគ្នាលើការកំងអាហារថ្ងៃនេះហើយសម្រាប់ចំនួនវិញមានកំណត់ណាអ្នកគ្នាចឹងកំងមុនបានប្រើមុនដល់ឥឡូវនេះចឹងខ្ញុំចំណាយធំតែ8000រៀលហើយគឺបានរបស់ញ៉ាំបាត់ហើយនេះហើយបើសិនជាអ្នកគ្នាចង់ឲ្យចំណេញលើនឹងទៀតហើយកុំភ្លេចភ្ជាប់ជាមួយនឹងកម្រង Grab Unlimited ទៅដឹងតែបានការដឹកជញ្ជូនឥតគិតថ្លៃហ្មងចឹងអ្នកសៀមរាបកុំភ្លេចកំងអាហារតាម Grab ណាដើម្បីទទួលបានការចំណេញជារៀងរាល់ថ្ងៃហ្មងណា។